ตาเลยนี่ไงนี่จุ่มนึงพอเลยสรีสะอาดเต้าหน้านูเกตะเตมัดแผะเกอ่ะสะอาดจ๊ะบ่จ๊ะโรซีติ๊ดโจลตะดังเถอะปนหมอง ดังใจใส่เต้ខ្ញុំចោចិត្តទេគេទៅឯណាស្អាតហើយឆ្លាតទៀតពួកប្រអនឹងណាត់ហើយយូសបំម្លេះអុយហើយគេខ្លាញ់នឹងបិសាអីទីដឹងអុយបិសាអុយខ្ទយនេះតែខ្លួនឯងបិសាដឹងដូចបិសាទៅម៉េច មកកបោបយើងកប្រែនអោយើងកប្រែនដោយពូនឹងឯងតែងខ្លួនស្រ័យស្រ័យអញ្ចឹងទេសេចក្តីសេចក្តីបកឯងគ្នារឿងអីនេះពូនឹងខ្ទួយតកោខ្ទួយពូនេះគេថាយើងតែងខ្លួនស្រ័យស្រ័យមែនហ្នឹងអឺពូនឹងឯងតែងខ្លួនស្រ័យមែនតើអូយយកជីខ្មៃដូចគ្នាត្រូវចេះស្រឡាញ់គ្នាតបកឯងគ្នាអីរឿងប៉ុណ្ណឹងហ៎ម៉ានឹងរ៉ៃតោះ ខ្ញុំតាមរយយូរហើយខ្ញុំមានរឿងចង់និយាយនឹងនេះពួកយើងរវល់យើងទៅមុនទេណាបើសិនជាខ្ញុំចូលស្ដីតាមប្រពៃណីព្រមអត់ខ្ញុំគិតមើលសិនបើចូលស្ដីឥឡូវវាលឿនពេកអញ្ចឹងយើងខ្ចប់ពីឪខ្ញុំខ្ចប់ពីហើយយើងទុកឲ្យយូបានបួន10ឆ្នាំអីចាំយើងការធ្វើអញ្ចឹងល្អអត់ លឿនលឿនខ្ញុំមកត្រឹមថ្ងៃយកភ្លៀងមិនបាច់ទុកបួន10ឆ្នាំទេហើយទេអត់អើយទីដល់ណាអេខ្ទៃអេគេទៅដល់ខ្ញុំតាអូយខ្ទៃលួចបាត់បង
bà kê xung xả lãnh hai chỗ xa đây á, ca vô mong tư cũng tật dù bê, bà giặt tay tự đám á.